ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីជាថ្មីចាដែលមានចំណងជើងថាតំលីខ្ទេចគ្រប់គ្នាតែសរសើរថាបិចសូលីការឹងមាំហេតុការរឿងជាច្រើនស្រាប់តែពេលនាងចូលពេទ្យទើបធ្លាយដំណឹងថា ចាប់ប៉ុណ្ណេះកាលពីម្សិលមិញនេះមហាជនផ្ទុះការភ្ញាក់ផ្អើលក្រោយពេលតារាចម្រៀងបិចសូលីកាបង្ហាប់ថាជាលើកទី1ក្នុងជីវិតដែលត្រូវទៅមន្ទីរពេទ្យព្រោះគិតច្រើនពេកដែលដំណឹងនេះធ្វើឲ្យបណ្ដាអ្នកគ្រប់គ្រងរបស់ខ្លួនផ្ទុះការបារម្ភនិងចង់ដឹងពេលសពទុកអាយដល់ជាខ្លាំង ទន្ទឹមនឹងនេះក្រោយទទួលការសួរសុខទុក្ខពីแฟนៗច្រើនពេករូបនាងបានសម្រេចធ្វើវីដេអូបង្ហោះក្នុង Story គណនី Instagram ដោយបង្ហាប់ថារូបនាងធ្លាប់ត្រូវមហាជនដាក់រហស្សនាមជាស្ត្រីរឹងមាំដែលកន្លងមកតែងតែឆ្លងបញ្ហាគ្រប់ជំពូក ដាក់ក្នុងចិត្តតែម្នាក់ឯងរហូតដល់ពេលមួយដែលបញ្ហាទាំងនោះក៏លើគ្នាដាក់បន្ថែមទៀតលែងរួចក៏ធ្វើឲ្យកឹកច្រើនគេងមិនលក់ក្នុងនោះរូបនាងបង្ហាប់ថាអាការៈសពថ្ងៃនេះគឺកឹកច្រើនកើតទុកត្រូវការមនុស្សច្រើននៅជិតខ្លួន យប់អាទ្រាតគេងលែងលក់ឬថប់ដង្ហើមប៉ុន្តែខណៈពេលនេះរូបនាងក៏រកខ្លួនឯងមិនទាន់ឃើញថាវាកើតឡើងព្រោះស្ត្រេសជំងឺថប់ដង្ហើមឬក៏មកពីបញ្ហាសុខភាពផ្សេងនោះឡើយក្រោយមកនៅថ្ងៃទី1ខែកក្កដាឆ្នាំ2022 ស្រាប់តែនាងបង្ហោះសារនៅលើទំព័រ Facebook របស់ខ្លួនលើកជាសំណួរថាជំងឺស្ត្រេសត្រូវព្យាបាលដោយវិធីណាហើយអាចប៉ះពាល់ដល់កម្រិតណាដោយឡែកនៅលើគណនី Instagram វិញតារាចម្រៀងពេជ្រសូលីកាបង្ហោះសារលើ Story យ៉ាងភ្ញាក់ផ្អើលនិងគួរឲ្យបារម្ភថា ស្គាល់ហើយរសជាតិមិនដែលទេក្នុងមួយជីវិតនេះកឹកច្រើនពេករហូតដល់ចូលពេទ្យតាមរយៈនេះបានធ្វើឲ្យអ្នកគ្រប់គ្រងរបស់នាងមានចម្ងល់និងបារម្ភជាខ្លាំងក្រោយពីមានការសួរសុខទុក្ខពីសំណាក់អ្នកគ្រប់គ្រងនោះពេជ្រសូលីកាបានសម្រេចធ្វើវីដេអូបង្ហោះក្នុង Story គណនី Instagram ដោយបង្ហាប់ថារូបនាងធ្លាប់តែត្រូវមហាជនដាក់រហស្សនាមជាស្ត្រីរឹងមាំដែលកន្លងមកតែងតែឆ្លងបញ្ហាគ្រប់ជំពូកដាក់ក្នុងចិត្តតែម្នាក់ឯងរហូតដល់ពេលមួយដែលបញ្ហាទាំងនោះក៏លើគ្នាដាក់បន្ថែមទៀតលែងរួចក៏ធ្វើឲ្យកឹកច្រើនគេងមិនលក់ ក្នុងនោះរូបនាងបង្ហាប់ថាអាការៈសពថ្ងៃនេះគឺកឹកច្រើនកើតទុកត្រូវការមនុស្សច្រើននៅជិតខ្លួនយប់អាទ្រាតគេងលែងលក់ឬថប់ដង្ហើមប៉ុន្តែខណៈពេលនេះរូបនាងក៏រកខ្លួនឯងមិនទាន់ឃើញថាវាកើតឡើងប្រសិទ្ធិច្រេះជំងឺថប់ដង្ហើមឬក៏មកពីបញ្ហាសុខភាពផ្សេងនោះឡើយ ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា